អានេះវាស្រូបខ្លាំងនេះជាគ្រឿងដុតត្រីផ្ទក់ដុតត្រីផ្ទក់ញ៉ាំហ្នឹងណាគ្រឿងទឹកជាលក់ផងគ្រឿងដាក់ចូលក្នុងនេះដុតផងចូលក្នុងឆ្នាំងគ្រប់ឆ្នាំងណាចូលខ្លាញ់ត្រូវតពាល់ដាក់ច្រើនអត់ឆ្ងាញ់ទេច្រើនលេខហូហ៊ីអត់ឆ្ងាញ់ទេយើងដាក់ខ្លាញ់តែ3កូនរព្រាបានណានេះច្រើនពេកអត់ឆ្ងាញ់ខ្លាញ់វាលេខពេកអត់ឆ្ងាញ់អានេះដុតមានកំពួងទេដុតកំពួងមកយើងដាក់ឲ្យលេខអូនកុំឲ្យបើកខ្លាំងពេកកូនម៉ែរវល់ធ្វើទឹកជ្រលក់កូវីនេះនេះបងប្អូនស្រស់ស្អាតមកជារៀបសួរមកញ៉ាំបាយស្រីស្អាតរត់កិច្ចហើយថ្ងៃនេះមកលេងអ្នកម្ដាយដាក់ត្រីដុតនេះមានដឹងណាទឹកងើបពីដេកយកមកដុតត្រីបាទហូបចំនេះដល់2នាទីអស់ហើយហូបចំនេះ2នាទីអស់ពេញទីអស់ត្រៃអស់បាយបាយឡើងអត់មកថាននេះយកបាយពេញនេះទៅនេះចានអាទៅយកចានទៀតអូដូចមិនសូវអីទេដឹងអូទៅហូបនៅផ្ទះតាមផ្ទះហើយដាក់ស្បៃបងគោចេះមកដាក់តែជីអាណាយើងមកបាក់ចាញ់ទឹកជ្រលក់គួយហ្នឹងលឹកស្ទឹមលឹកអីមកទឹកជ្រលក់គួយធ្វើទឹកជ្រលក់គួយញ៉ាំត្រីដុត
អូនត្រូវហើទៅជិះលក់គួយទៅមិនសូវហើជំនួយការយកទឹកទៅហើយបាញ់ហ្នឹងហើយលោកអើយកូនពើឡាយជិបបេសកកម្មយូរយូរបានមកម្ដងណាណាណាផ្លៃយីឡូវធំផ្លឹងប្លេកាន់តែពិតដៃផ្លៃទេណៃផ្លៃម្រេចតក់គ្រឿងឆ្នាំក្នុងសក់គ្រឿងឆ្នាំបងអស់គ្រឿងវិលីងទុកបានយូរបបុកអាគ្រឿងឆៅនេះទុកបានយូរទេនឹងទៅឃើញចាននោះនៅតាអាចារ្យបើមកយកមកដាក់បាយឃើញនៅតា好了
ញ៉ាំហើយដើរលើដៃហ៎ហើយបានទេស្អាតដល់ស្អាតគេសบายចិត្តគេលើកដៃពីស្អាតគេគេសบายចិត្តគេអានេះមានកាមេរ៉ាចាប់គ្រប់ទិសហើយបោះបាទសាច់បានចង់ຕົកញ៉ាំចាំផងទៅអស់បាយទៀមមកទៀមមកនេះកុំមលាគេអើអូនបិទឲ្យទៅអស់បាយហូបចាញ់ទៅអត់ដាច់ទេជម្រាបលាអ្នកនរគ្នាជម្រាបលាជួបគ្នានៅវីដេអូក្រោយ